ួស្តីពុកម៉ែបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់ Channel KH Money Online ថ្មីទៀតហើយបងប្អូនទាំងគ្នាថ្ងៃថ្ងៃនេះដែរខ្ញុំមានកម្មវិធីថ្មីមួយទៀតហើយចង់ចែករំលែកបងប្អូនទាំងគ្នាទៅការរកលុយ free ទៀតបងប្អូនទាំងគ្នាអូខេថ្ងៃជាមួយនឹងការរកលុយជាមួយកម្មវិធីហ្នឹងគឺងាយស្រួលទេគ្រាន់តែបងប្អូនទាំងគ្នាដូចជាស្ដៀងនឹងកម្មវិធីកោះកាទៀតបងប្អូនទាំងគ្នាអូខេអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាចង់ដឹងណាស់ complete តាមដានរហូតដល់ចប់ទៅនឹងចេះពីរបៀបរកលុយជាមួយនឹងកម្មវិធីហ្នឹងហើយអូខេហ្នឹងហើយតើឥឡូវកុំអោយខាត់ពេលយូរខ្ញុំនឹងនាំបងប្អូនទាំងគ្នាចូលទៅកាន់ Play Store តែម្ដងដើម្បីដំណើរជាមួយកម្មវិធីហ្នឹងលេងទាំងអស់គ្នាអូខេហ្នឹងហើយនៅពេលបងប្អូនទាំងគ្នាចូលមកកាន់ Play Store សូមសើចឈ្មោះ game មួយនេះអូខេនេះគឺនៅខាងលើហ្នឹងគឺបងប្អូនទាំងគ្នាហ្នឹងហើយសើចឈ្មោះ game ហ្នឹងទៅអូខេចឹងបងប្អូនទាំងគ្នាសើចឈ្មោះ game មួយនឹងហើយគឺខ្ញុំប្រាប់ពីរបៀបលេងតិចអូខេគឺយើងនេះមានដូចជាកាត Amazon សម្រាប់នៃការដកលុយចឹងណាបងប្អូនទាំងគ្នាហើយយើងធ្វើការសន្សំ point សំអីនៅក្នុងនឹងដកលុយជាមួយកម្មវិធីមួយនឹងអូខេហ្នឹងហើយក៏សង្ឃឹមថាបងប្អូនទាំងគ្នានឹងយល់ពីរបៀបលេងអូខេចឹងសម្រាប់សមាជិកថ្មី complete ជួយចុច subscribe នៅក្នុង channel របស់ខ្ញុំម្នាក់មួយផង complete ជួយ like គេជួយ share វីដេអូម្នាក់មួយផងអូខេតើឥឡូវខ្ញុំនាំចូលតែម្ដងកុំឲ្យខាត់ពេលយូរអូខេនៅពេលបងប្អូនទាំងគ្នាចូលមកកាន់ game ហ្នឹងគឺវាលោតជារំរងហ្នឹងយើងចុចតាមគេទៅគេប្រាប់ពីរបៀបណែនាំលេងចឹងណាអូខេចុចតាមគេទៅហើយយើងរងចាំវាដើរពេញទៅអូខេហើយនេះយើងអោសតាមគេទៅអូខេយើងទៅទូបានហើយយើងចុចលឿននឹងមួយទៅហើយយើង skip អូខេយើងធ្វើយកបើសិនរុកនឹងដូចគ្នា3ហ្នឹងយើងទៅបានអាស្លឹកនេះអញ្ចឹងយើងអាយើងសន្សំស្លឹកហ្នឹងបងប្អូនទាំងគ្នាអូខេហ្នឹងហើយហើយយើងធ្វើការចុចសញ្ញាព្រួញខាងលើថយម្ដងទៀតអានេះគ្រាន់ជារបៀបលេងរបស់គេទេចុចថយមួយទៀតបងប្អូនទាំងគ្នាហើយចុចនៅពីកន្លែងនេះចុចតាមគេទៅអូខេកោសកាតហើយគឺដល់វាកោសកាតហ្នឹងហើយបងប្អូនទាំងគ្នាអូខេបើសិនជារុកនៅក្នុងនឹង3ដូចគ្នាគឺយើងនឹងទទួលបានពេជ្រអីផនហ្នឹងអូខេឥឡូវយើងធ្វើការនេះគឺ100ចង់និយាយថា100គ្រប់ពេជ្រហ្នឹងវាស្មើនឹង1ឡាចូលទៅកាន់ Amazon របស់យើងបងប្អូនទាំងគ្នាហ្នឹងហើយគឺងាយងាយទេបងប្អូនទាំងគ្នាអញ្ចឹងយើងនេះយើងត្រូវធ្វើម៉េចបងប្អូនទាំងគ្នាត្រូវទាញអារុកស្ដៀងរុកពុះនេះគេតាមសញ្ញាព្រួយមកគេចេះបងប្អូនទាំងគ្នាយើងមើលតាមសញ្ញាព្រួយគេហ្នឹងតើអូខេឥឡូវយើងធ្វើការទាញទាំងអស់គ្នាអូខេយើងឈ្នះហើយយើងក៏ទាញហ្នឹងតើហើយយើងមើលតាមរូបភាពរបស់គេតើគេទាញមិនអញ្ចឹងយើងមើលតាមរូបភាពរបស់គេតើបងប្អូនទាំងគ្នានៅពេលយើងទាញហើយយើង play ជាមួយនឹងនេះចង់និយាយថាយើង play ជាមួយនឹងការមើលការឃោសនារបស់គេបន្តិចបងប្អូនទាំងគ្នាហ្នឹងហើយយើងមើលការឃោសនាគេ implement ទៅគឺបងប្អូនទាំងគ្នាអាចធ្វើការ skip បងវល់ជាមួយនឹងរូបភាពនៅក្នុងហ្នឹងអូខេឥឡូវខ្ញុំមើលចប់ហើយឥឡូវខ្ញុំធ្វើការខ្វែងចេញហ្នឹងហើយហើយយើង skip ឡើងនេះមកអូខេបងប្អូនទាំងគ្នា skip ហើយបងប្អូនទាំងគ្នានឹងទទួលបាននេះហើយឥឡូវខ្ញុំបាន7សែនហើយហើយយើងចុចសញ្ញាព្រួញទៅអូខេឥឡូវយើងមើលតាមរូបភាពគេទៅអូខេងាយងាយទេបងប្អូនទាំងគ្នាហ្នឹងហើយចឹងបងប្អូនទាំងគ្នាអាចលេងតាមនឹងទៅអូយឥឡូវយើងចុចចូលលេងទៅហើយមុនចូលលេងក៏យើងមើលការឃោសនាគេតិចតួចដែរហ្នឹងហើយបើសិនជាវីដេអូនេះរៀងយូរឬសារមើលការឃោសនាហ្នឹងហើយសូមអធ្យាស្រ័យពីបងប្អូនទាំងគ្នាផងអូខេហ្នឹងហើយគឺបងប្អូនទាំងគ្នារងចាំតិចទៅអូខេ
អូខេឥឡូវខ្ញុំខ្វាយបងប្អូនទាំងគ្នាខ្ញុំ skip ទៀតអូខេតើយើងបានបានរូបនេះទេបងប្អូនទាំងគ្នាអូខេខ្ញុំបាន11សែនហើយថ្ងៃគឺងាយទេបងប្អូនទាំងគ្នានៃការរបៀបលេងហ្គេមជាមួយកម្មវិធីនេះអូខេគឺបងប្អូនទាំងគ្នាលេងមិនអូខេបើសិនបងប្អូនទាំងគ្នាអាចលេងថយក្រោយបានអូខេយើងលេងចឹងមកអូខេហើយយើងមើលជាមួយការឃោសនាគេទៀតទៅបងប្អូនទាំងគ្នាហ្នឹងហើយអូខេយើងចុច skip ឡើងនេះទៀតទៅបងប្អូនទាំងគ្នាហ្នឹងហើយយើងចុច skip ហើយគឺយើងចុចថយក្រោយទៀតក៏បានដែរយើងដើម្បីទៅលេងជាមួយហ្គេមថ្មីទៀតបងប្អូនទាំងគ្នាឥឡូវខ្ញុំនាំបងប្អូនទាំងគ្នាទៅលេងហ្គេមថ្មីហើយឡើងជាមួយខ្ញុំនឹងប្រាប់ពីកន្លែងលុយបងប្អូនទាំងគ្នាអូខេឥឡូវចាំ play ទៅខ្ញុំខ្វែងចោលមួយសិននេះគឺជាអ្នកលេងនៅក្នុងនឹងមានច្រើនណាស់បងប្អូនទាំងគ្នាអ្នកដែលគេលេងនៅក្នុងនឹងអូខេគឺបងប្អូនទាំងគ្នាអាចចុចចូលទៅមើលបានអូខេជាមួយខ្ញុំចុចកន្លែងនេះទៀតបងប្អូនទាំងគ្នាពីនឹងពាណិជ្ជកម្មគឺយើងនឹងទទួលបាន22ចង់និយាយថា22ស្លឹកនេះអូខេឥឡូវខ្ញុំមើលបច្ចាក់មើលមួយអូខេយើងមើលឲ្យចប់ជាមួយនឹងពាណិជ្ជកម្មរបស់គេនៅកន្លែងហ្នឹងបងប្អូនទាំងគ្នាដើរចប់15វិនាទីខាងក្រោមនេះគឺយើងនឹងទទួលបាន22ហ្នឹងតោះឥឡូវខ្ញុំមើលឲ្យចប់តិចសិនបងប្អូនទាំងគ្នាអូខេហ្នឹងហើយគឺខ្ញុំមើលចប់ហើយគឺយើងនឹងទទួលបានដូចជា2ស្លឹកហើយ2ស្លឹកហ្នឹងវាស្មើនឹងដូចជា2សែនអូខេអូខេគឺខ្ញុំមើលបានចប់មួយហើយអូខេហ្នឹងហើយគឺខ្ញុំឡើងដល់រហូតដល់13ហ៎បងប្អូនទាំងគ្នាហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាអាចលេងជាមួយហ្គេមផ្សេងបានទៀតអូខេគឺហ្គេមមានឡាយផ្សេងទៀតអូខេហ្នឹងហើយបងប្អូនទាំងគ្នាអាចចុចនៅកន្លែងរូបកូនជ្រូកនេះគឺបងប្អូនទាំងគ្នាដើម្បីធ្វើការរកផាន់អូខេគឺកន្លែងនេះគឺគេកំណត់ឲ្យយើងចំនួន8ដងបងប្អូនទាំងគ្នាបងប្អូនទាំងគ្នាក្លែកមើលទៅខាងក្រោមអូខេនេះនៅខាងក្រោមនេះឃើញគេដាក់រូបគេដាក់ខ្ញុំដោយសារខ្ញុំមិនមើលបានមួយឯកន្លែងហ្នឹងចឹងខ្ញុំភ្លេចបញ្ជាក់ប្រាប់បងប្អូនទាំងគ្នាអូខេក៏បងប្អូនទាំងគ្នាចុចកន្លែង play មកកន្លែង play រូបភាពមកអូខេកន្លែង play រូបភាពកន្លែងនេះមកអូខេកន្លែង play ហ្នឹងគឺកន្លែង play ការឃោសនារបស់គេគឺយើងមើលការឃោសនារបស់គេចប់កន្លែងហ្នឹងទៅគឺបងប្អូនទាំងគ្នានឹងទទួលបាន point free free ហើយសម្រាប់នៃការឆេងលុយជាមួយកម្មវិធីហ្នឹងអូខេហ្នឹងហើយគឺយើងចាំវារហូតដល់វាខ្វាយហ្នឹងទៅគឺយើងនេះអញ្ចឹងយើងមើលបានតែម្ដងទេតើ2នាទីក្រោយវិញយើងអាចមើលបានទៀតបងប្អូនទាំងគ្នាដោយសារវាជាប់នាទីអូខេបងប្អូនទាំងគ្នាអាចទៅរកកន្លែងផ្សេងបានអូខេគឺអាចលេងជាមួយនឹងហ្គេមផ្សេងបានគឺដូចជាហ្គេមការកោកាតនេះអូខេបងប្អូនទាំងគ្នាអាចមកលេងសន្សំ point ឡើងនឹងមកអូខេបងប្អូនទាំងគ្នាចុចកន្លែងនឹងមកអូខេនេះចាំមើលខ្ញុំកោះមួយនឹងសិនអូខេខ្ញុំទទួលបាននេះ16សែនហើយបងប្អូនទាំងគ្នាគឺបងប្អូនទាំងគ្នាចុចមកកន្លែងនេះអូខេរកកន្លែងនេះអញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការលេងចង់និយាយថាលេងហ្គេមកោះកាតបានហើយអូខេអធិស្ឋានអូខេបងប្អូនទាំងគ្នាចុចនៅនេះចំណុចកន្លែងនេះច្រឡំកន្លែងនេះបងប្អូនទាំងគ្នានេះនៅកន្លែងនេះហើយសរជាស្រ័យផងអូខេនៅកន្លែងហ្នឹងគឺបងប្អូនទាំងគ្នាចុចកន្លែងរូបតុក្កតា5មាត់ហ្នឹងមកគឺបងប្អូនទាំងគ្នាចុចប៉ះទៅលើហ្នឹងមកមានកន្លែងកោសកាតហើយអូខេគឺយើងកោសកាតដើម្បីសន្សំ point free free
អូខេគឺបងប្អូនទាំងគ្នាអាចចូលកោះនៅចំណុចហ្នឹងអូខេហ្នឹងហើយគឺយើងទទួលបាន5ទីរៃអូខេអញ្ចឹងលុយនៅក្នុងហ្នឹងចាំនេះទៀតខ្ញុំនឹងប្រាប់តើប្រមាណដែលយើងអាចដកចេញជាមួយកម្មវិធីហ្នឹងបានអូខេគឺបងប្អូនទាំងគ្នាបើសិនជាវាចេះយើងអាចចូលមើលការឃោសនាគេបានយើងមើលចប់ការឃោសនារបស់គេហ្នឹងទៅយើងនឹងអាចកោសបានទៀតហើយអូខេអូខេនៅពេលដែលបងប្អូនទាំងគ្នាមើលជាមួយនឹងការឃោសនាគេចប់គឺលោតជាទម្រង់កោសថ្មីទៀតហើយអូខេងាយងាយទេបងប្អូនទាំងគ្នានៃការរក point ជាមួយកម្មវិធីហ្នឹងហើយបើសិនជាបងប្អូនទាំងគ្នាចង់ឆេងលុយគឺបងប្អូនទាំងគ្នាចុចទៅលើរុកលុយទៅអូខេដូចជាដំបងគឺនេះគឺតើយើងបាន100សន្លឹកនេះបានយើងបានទទួល1ដុល្លារទៅកាត Amazon តែទៅដល់គេថាមិនមែនទេមិនមែន100សន្លឹកទេគឺតែ50សន្លឹកទេគឺយើងនឹងទទួលបាន1ដុល្លារចេញទៅកាត Amazon របស់យើងអូខេគឺគេបញ្ចុះតម្លៃលេខនេះ 50% អូខេគឺគេបញ្ចុះឲ្យ50 50អញ្ចឹងណាដើម្បីឲ្យបងប្អូនទាំងគ្នាលេងបានសន្លឹករបស់យើងនេះខ្ញុំបាន21លេងផ្លិនមិនទេចិត្តបាន1ដុល្លារអូខេនៃការឆេងលុយគឺយើងងាយស្រួលទេបងប្អូនទាំងគ្នាអូខេកន្លែងនៃការឆេងលុយគឺបងប្អូនទាំងគ្នាចុចកន្លែងនេះអូខេគឺបងប្អូនទាំងគ្នាเนี่ยមានអាសន្លឹកនេះនៅខាងលើនេះគ្រប់ហ្នឹងចាំឲ្យខ្ញុំប្រាប់គឺមានអាសន្លឹកនៅខាងលើនេះអូខេសន្លឹកនៅខាងលើហ្នឹងដូចគ្នាហ្នឹងនេះគឺជាសន្លឹករបស់យើងដែលយើងលេងបានហ្នឹងអូខេនេះគឺជាសន្លឹកនៃការដោលុយគឺបងប្អូនទាំងគ្នាអាចប៉ះទៅលើសន្លឹកហ្នឹងទៅតែពេលបងប្អូនទាំងគ្នាគ្រប់ជាមួយនឹងសន្លឹកនឹងរបស់គេហើយគឺបងប្អូនទាំងគ្នានឹងអាចឆេងទៅកាត Amazon បងប្អូនទាំងគ្នាបានហើយអូខេបើសិនជាបងប្អូនទាំងគ្នាអត់តន់ចេះបង្កើតជាមួយនឹងកាត Amazon អាចចូលទៅក្នុង channel របស់ខ្ញុំនឹងឲ្យខ្ញុំបានដាក់នៅក្នុង playlist របស់ខ្ញុំនឹងបងប្អូនទាំងគ្នាចូលទៅឆែកមើលទៅគឺមានហើយនៃការបង្កើតកាត Amazon ហើយនៃការដកលុយជាមួយនឹងកាត Amazon ចាប់ពី1ដុល្លាររហូតដល់50ដុល្លារបងប្អូនទាំងគ្នាហើយជាមួយនឹង3ធនាគារទៀតខ្ញុំអត់ស្គាល់ដែរបងប្អូនទាំងគ្នាមានក៏អាចដកទៅតាមនឹងទៅវាចាប់ពី20ដុល្លារ25 20ហ្នឹងហើយគឺវាទៅតាមហ្នឹងវាមានទឹកលុយផ្សេងផ្សេងទៅតាមនឹងអញ្ចឹងបងប្អូនទាំងគ្នាអូខេហ្នឹងហើយអូខេដូចជាការចែកមលេខរបស់ខ្ញុំដូចអត់មានអីច្រើនទេសម្រាប់នៃការចែកមលេខរបស់ខ្ញុំបើសិនជានៅក្នុងវីដេអូមួយហ្នឹងមានកំហុសខុសឆ្គងនៅចំណុចខ្លះណាមួយក៏សូមអធិស្ឋានពីបងប្អូនទាំងគ្នាផងដែរអូខេហ្នឹងហើយហើយបើសិនជាបងប្អូនទាំងគ្នាមានចម្ងល់ឬក៏ឆ្ងល់នៅចំណុចខ្លះណាមួយអាចខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំបានអូខេខ្ញុំនឹងព្យាយាមឆ្លើយប្រាប់នៅអ្វីដែលបងប្អូនទាំងគ្នាបានសួរមកកាន់ channel របស់ខ្ញុំអូខេហ្នឹងហើយសម្រាប់សមាជិកថ្មីដែលគាត់អត់ទាន់បានជួយចុច Subscribe ហ្នឹងហើយចុច Like ហ្នឹងហើយហើយ complete ជួយចុចបើកសញ្ញាកណ្ដឹងអ្នកមួយផងហើយ Share អ្នកមួយផងដែរអូខេសម្រាប់នៃការស្រឡាញ់ក៏អរគុណច្រើនដែរសម្រាប់នៃការស្រឡាញ់ឲ្យតាមដានរាល់វីដេអូរបស់ខ្ញុំអូខេជួបគ្នានៅវីដេអូដែរថ្មីទៀត Like a hell cut.